លទ្ធផលល្អចំនួន 2 ដែលទទួលបានក្នុងកិច្ចចរចារវាងប្រទេសរុស្ស៊ីនិងប្រទេសអ៊ុយក្រែន ស្វាគមន៍ប្រិយមិត្តវិលមកកាន់វេទីព័ត៌មានថ្មីៗពី YouTube Admin Standard នៅក្នុងកិច្ចប្រជុំកាលពីថ្ងៃអង្គារទី 29 ខែមីនាលទ្ធផលវិជ្ជមានចំនួន 2 បានលេចចេញដោយទី 1 នោះ គឺប្រទេសរុស្ស៊ីបានសន្យាកាត់បន្ថយប្រន្តិបត្តិការយោធានៅជុំវិញទីក្រុងគៀវនិងទីក្រុងបាឈើនីហ៊ីវចំណែកទី 2 គឺអ៊ុយក្រែនបានទទួលយកឋានៈអភិជាតិកិច្ចពិភាក្សាបានធ្វើឡើងនៅក្នុងវិមាននៃទីក្រុងបាអ៊ីស្តង់ប៊ុលពោលគឺមានរយៈពេលជាង 1 ខែក្រោយពេលផ្ទុះ ការវាយប្រហារទ្រង់ទ្រាយធំបំផុតលើប្រទេសអឺរ៉ុបមួយនេះចាប់តាំងពីសង្គ្រាមលោកលើកទី 2 មកដែលបានសម្លាប់ឬរងរបួសមនុស្សរាប់ពាន់នាក់បង្ខំឲ្យមនុស្សជិត 4 លាននាក់រត់ភៀសខ្លួនទៅក្រៅប្រទេសនិងបានបំផ្លាញសេដ្ឋកិច្ចរបស់ប្រទេសរុស្ស៊ីដោយការដាក់ទណ្ឌកម្មយ៉ាងធ្ងន់ធ្ងរពីសំណាក់លោកខាងលិចអនុរដ្ឋមន្ត្រីការពារជាតិលោកអាឡិចសាន់ដឺហ្វមីន បានប្រាប់អ្នកយកសារព័ត៌មានកាលពីថ្ងៃអង្គារថាសម្រេចចិត្តបាទការសម្រេចចិត្តមួយត្រូវបានធ្វើឡើងដើម្បីកាត់បន្ថយសកម្មភាពយោធានៅក្នុងទិសដៅបាទទីក្រុងគៀវនិងឈើនីហ៊ីវទោះបីជាយ៉ាងណាក៏ដោយលោកមិនបាននិយាយអំពីតំបន់ផ្សេងទៀតដែលបានជួបការប្រយុទ្ធគ្នាខ្លាំងនោះទេរួមមានជុំវិញទីក្រុងមារីយូប៉ូលនៅភាគអាគ្នេយ៍ តំបន់ហ្សូមីនិងកាគីវនៅភាគខាងកើតនិងកឺសុននិងបាម៉ៃបាហ្គូឡាវនៅភាគខាងត្បូងនៃប្រទេសអ៊ុយក្រែនផងដែរចំណែកក្រុមរបស់អ៊ុយក្រែនឯនោះវិញបាននិយាយថាពួកគេនឹងទទួលយកឋានៈអព្យាក្រឹតសម្រាប់ប្រទេសនេះដែលមានន័យថាអ៊ុយក្រែននឹងមិនចូលរួមសម្ព័ន្ធភាពនានា ដោយជាណាតូនោះទេដែលនេះជាការទៀមទាត់ដ៏សំខាន់របស់ទីក្រុងមូស្គូជាថ្នូរនឹងការធានាសន្តិសុខជាតិរបស់ប្រទេសរុស្ស៊ីប្រពៃណីបីបីស៊ីអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទឃើញថារឿងរ៉ាវនេះជារឿងរ៉ាវថ្មីនៅប្រិយមិត្តបាទទើបតែបាត់បញ្ចប់នៅមុននេះទេបាទកិច្ចប្រជុំកំពូលរវាងអ៊ុយក្រែននិងរុស្ស៊ី បាទរវាងអ៊ុយក្រែននិងរុស្ស៊ីនៅទឹកដីទូគីអញ្ចឹងឥឡូវនេះលទ្ធផលគឺចេញមកគឺមានការបន្ធូរបន្ថយបាទបន្ធូរបន្ថយស្ថានភាពនៅគេហៅថាកំឲ្យកើតឡើងកម្ដៅខ្លាំងពេកអញ្ចឹងបងប្អូនទាំងអស់គ្នាបាទគឺព្រមព្រៀងគ្នាទៅវិញទៅមកអ៊ុយក្រែនយល់ព្រមទទួលយកបាទ ឋានៈអភិជាក្រិតណាឋានៈអភិជាក្រិតដល់ពេលខាងរុស្ស៊ីគេព្រមព្រៀងដកកងទ័ពបន្ធូរបន្ថយភាពតានតឹងនៅជុំវិញទីក្រុងគៀវបើតាមការយល់ឃើញរបស់ខ្ញុំទោះជាមិនដកចេញក៏ពិបាកវាយចូលទីក្រុងគៀវដែរនេះគឺជាការពិតបងបាទគឺជាការពិតអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទកិច្ចប្រជុំបាទកាលពីយប់មិញមកនៅកម្ពុជាហ្នឹងគឺ បានផលសម្រេច2បាទទី1គឺធ្វើម៉េចអ៊ុយក្រែនព្យាយាមនៅអព្យាក្រឹតទី2រុស្ស៊ីបានដកកងទ័ពរបស់ខ្លួនបាទ2ជុំវិញទីក្រុងគៀវតកតងទៅនឹងអត្ថបទព័ត៌មានក៏មានតែប៉ុណ្ណឹងដែរជាចុងក្រោយសូមជម្រាបលា